បាទមុនមាសនាំសំណាងបាទក៏សូមលំអរកាយគោរពជំរាបសួរបងប្អូនទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់ថ្ងៃទី25ខែមករាឆ្នាំ2026នេះបាទមុនមាសក៏បានធ្វើការរៀបចំនិងពំនាំនៅតម្រុយលេខឆ្នោតយួនសម្រាប់លេខតូចដើម្បីចែកជូនទៅកាន់អ្នកទាំងអស់គ្នាសម្រាប់កំសាន្តជាពិសេសសម្រាប់បងប្អូនដែលយកទៅធ្វើការផ្សងសំណាងបាទសង្ឃឹមថានឹងទទួលបាននូវលាភសំណាងទាំងអស់គ្នាអញ្ចឹងបងប្អូនក៏កុំភ្លេចជួយចុច like ចុច share ទាំងអស់គ្នាផងដែរបាទចឹងយើងកុំអោយពេលវេលាកាន់តែទៅមុខវិញឆ្ងាយយើងចូលទៅកាន់តម្រុយយើងតែម្ដងសម្រាប់ម៉ោង10កន្លះបាទចំពោះម៉ោង10កន្លះព្រឹកនេះអ្នកទាំងអស់គ្នាសូមលេងខ្ទង់0និងខ្ទង់10បាទបាទខ្ទង់0នេះយើងលេង0បន្តា01បាទ0បន្តានិង01ហើយចំណែកខ្ទង់10យើងយក18 19បាទត្រី A B C D បាទសម្រាប់ម៉ោង10កន្លះហើយសម្រាប់ម៉ោង1កន្លះនិងម៉ោង4កន្លះថ្ងៃនេះក៏មិនខុសពីថ្ងៃម្សិលមិញគឺម្សិលមិញយើងកាក់កបច្រើនមែនទែនសម្រាប់ពីម៉ោងនឹងហើយសម្រាប់ថ្ងៃនេះក៏យើងមាននៅលេខល្អដើម្បីចែកជូនទៅកាន់បងប្អូនសម្រាប់អ្នកដែលចង់បានលេខល្អអាចធ្វើការ chat ចូលប្រអប់សារទាំងអស់គ្នាបាទគឺខ្ញុំបាននឹងផ្ដល់ជូននៅលេខពិសេស2គ្រាប់ឲ្យលេខ4ប៉ុស្តិ៍សេវា50000ហើយឆ្នោតចេញចំបានយកសេវាពីបងប្អូនតាមក្រោយបាទគឺអត់មានតម្រូវបងប្អូនធ្វើការបង់លុយបង់កាក់មុនទេបាទសម្រាប់ម៉ោង6កន្លះវិញយើងយកខ្ទង់20ខ្ទង់30ដើម្បីធ្វើការអូសហើយលេខបុកយើងបុក26និង27រីឯខ្ទង់30វិញគឺបងប្អូនសូមយក33និង34បាទសម្រាប់ធ្វើការផ្សងសំណាងអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងអរគុណជូនពរសំណាងល្អទាំងអស់គ្នា។